យើងត្រូវរេឲ្យស្ដាច់ផុតអាយុសង្ខារបដូរយកសិលធម៌មួយដែលកំពូលអស្ចារ្យគឺគ្មានណាស្មើនឹងយើងបានមហាប្រតិពីបានតម្រើញោកក្រើកគ្រប់ក្របខណ្ឌគ្រប់ស្ថាប័ននៅពិភពលោកយើងអត់ត្រៃត្រានព្រះអរសាទរអ្នកវិកលវិការអាចជាសះមើលឃើញច្បាស់ពលឺបានដោយរស្មីនៃបុណ្យព្រះបរមគ្រូដល់ស្កាន់ស្កាន់បំភ្លឺបានរូបប្រែតអវិជ័យជាពលឺមួយដែលនិយល់ថាគឺព្រះសាស្តាប្រពុតចាប់កំណើតហើយបងប្អូនណៃនេះអស្ចារ្យខ្លាំងក្រៃគេហៅថាមហស្ចារ្យកលាហលក្នុងសកលផែនលោកីអើយតែព្រះរាជដំណើរព្រះម្ចាស់ស្ត្រីមិនបានវិលចូលនគរទេវតហអីបានសេចក្តីថលប់វិលមកកបិលផុសវិញមានទូតរូតស្រូតរូតរះមកដល់ប្រាសាទក្អេងក្អាងណាស់និយាយទូលតបដល់អង្គស្ត្រាព្រះសិរីសធូតនោះមិនដែលលឺសោះថាកូនអរោះចេះចរចាថាពិតប្រកបហើយព្រះស្ត្រាគឺថាខ្ញុំមិនមែនមកផ្លើអ្វីទូលបង្គំបានលឺសូជា